នេះវារបៀបធ្វើអាំងបកងនៅអាំងចំបកងអានេះយើងធ្វើជាលក្ខណៈអាំងរៀបអិតហើយប្រើជាស៊ូផ្លាស្ទិកអានេះយើងរៀបអិតចឹងមករៀបជុំវិញណារៀប4ដុំឬ5ដុំស្រ័យយើងស្រឡាញ់ហ្នឹងទឹកវាបានពីទឹកដែរចឹងនេះខ្ញុំរៀបរស់អាំងមកខាងនោះនៅពងរៀបតអិតទេតន្តកស៊ូនៅ3អាំងអានោះ3ម៉ែត្រកន្លះគុណ10ម៉ែត្រវែងអានេះយក3ម៉ែត្រកន្លះគុណ6ចឹងវារៀងខ្លីអានេះដូចគ្នាហើយអានេះរៀបចំរួចអស់ហើយដាក់ដីនេះដាក់ដីហ្នឹងហើយដាក់ទឹកយកបូមទឹកដាក់បូមទឹកដាក់ត្រឹមតពីទឹកហ្នឹងណាដាក់ដីហ្នឹងទៅដើម្បីកុំឲ្យវាភ្លៀងមកទៅវាឡើងអាស៊ីតលឿនណាចឹងយើងដាក់ដីចឹងកុំឲ្យវាមានអាស៊ីតក្នុងហ្នឹង3នោះរួចហើយយើងដាក់ដីឲ្យការពារខ្លាចវាអាស៊ីតវាឡើងលឿនចឹងមកយើងដាក់តតេឡតចេះដាក់បានដូចគ្នាចំបានដូចគ្នាតែគាត់ថាវាទឹកវាស្អុយលឿនហើយពេលណាភ្លៀងចឹងវាឡើងអាស៊ីតឡើងអីកប៉កងយើងមានបញ្ហាតែបើយើងដាក់ដីចេះហើយដាក់ស្រូវដាំកប៉ោកដាក់កប៉ោកដាក់កឆែតកឆែតតកូនចេះមកចឹងវាអត់ចេះមានបញ្ហាមួយទឹកភ្លៀងហ្នឹងស្រួលពីចំក៏ស្រួលនេះវិធីធ្វើអានតែប៉ុណ្្នឹងឯងរៀបចំតែប៉ុណ្្នឹងហើយគឺហើយរៀបចំដាក់កូនអីបានហើយយើងចង់ស្បាយវាលើចេះមកជាតែវាមិនងាយឡើងស្លាយដែរហើយអានេះទៅយកអុកស៊ីហ្សែនទៅយកផ្លាក់ដីរមាំធ្វើថ្មីហើយពាត់ជុំវិញអាងទាំងអស់នោះតអាងទាំងអស់ដែរតែមិនតែប៉ុណ្្នឹងឯងការធ្វើអាងកងញ៉ាំមានចំណាប់អារម្មណ៍អាចតកតោកបានមានកូនមានពូជលក់ដូចខាងមានកូនមានពូជលក់រហូតមកត្រូវការទឹកច្រើនមានតែវាច្រើនពេកអត់មានដែរហ្នឹងព្រោះខ្ញុំអត់តន់អគុណច្រើនដែលបានតាមដានមកមានតែប៉ុណ្្នឹងឯងស្ងល់អីអាចទេមកសួរបាន